អើយវិលជិះមកពោះមកឡានអីគេអូនចង់បានឡានអីគេមិញចង់ឡានអើយវិលជិះឡានពោះមកចុះអូនចង់បានឡានអីឡានពោះទឹកខ្លោចឡានឈ្មោះអីមិញហាឡានអីគេអូនចង់បានឡានអីគេមិញហ៎ឡានបោឡានបងគីនីពោះទឹកខ្លោចអូហើយចុះបងកាសពោះអីបងកាសពោះពណ៌ពីងហើយចូលបងពណ៌ពីងចូលបងរៀងវិលៀមពណ៌ម៉ៅវិលៀមជីពណ៌ម៉ៅអូហើយចូលប៉ាប៉ាជីពណ៌រ៉េតប៉ាជីពណ៌រ៉េតប៉ាជីពណ៌វ៉ែតម៉ាជីពណ៌អីម៉ាក់ជីពណ៌វាយម៉ាក់ជីមួយប៉ាម៉ាក់ជីម្នាក់មួយម៉ាក់ជីម្នាក់មួយហើយចុះម៉ាក់ជីបងណាបងណាជីឡើងពណ៌អីបងណាពណ៌អីឥឡូវអូនរត់នឹកមកបងណាជីឡើងពណ៌អីចុះម៉ាក់មិនដឹងអូនសួរបងណានៅបងណាជីឡើងពណ៌អីបងណាដូចជាជីពណ៌រ៉េតណាបងណាជីឡើងពណ៌សវិលបងណាជីពណ៌សបងកាជីពណ៌យេឡូបងកាពណ៌យេឡូបងកាពណ៌យេឡូបងណាជាមួយអូនពួកតែណាមកគីនីពណ៌ទៅខ្លោតចាប៉ាតេងម៉ាក់តេងពណ៌វ៉ៃម៉ាក់តេងពណ៌វ៉ៃប៉ាជីពណ៌វ៉ៃអូខេជាណាមួយចា